បាទភ្លេងញាប់មួយដៃរបស់វិបុលណាបាទស្ងាត់ស្ងៀមប៉ុន្តែចិត្តតិចជាក់តែមួយដៃមួយដៃធុនចេញអាវុធមកច្បាស់ច្បាស់ណោះគ្រូភ្លេងនោះដាក់ឡើងរន្ថើនហើយបាទទាត់កាត់មួយរបស់វិជ្ជការចូលដៃបាទវិបុលឃើញអិចចោះទាត់កាប់ចតុលជើងក្រោម ទាត់មួយជើងរបស់វិបុលទាត់សងអូយផុតបាត់អីម៉ាត់ដៃម៉ាត់ដៃមួយជើងមួយជើងឆ្ងាញ់ណាស់ធ្ងន់ទាត់កាប់ជើងក្រោមកាប់គល់រំជួយមែករបស់ពុកវិបុលឆក់ពីរដៃចាប់ជាប់ចាប់ជាប់វិបុលបានមួយជង្គង់មួយជង្គង់របស់វិបុលមួយជង្គង់របស់វិបុលតែ អឺវិជ្ជការឡើងមកខ្វែងឲ្យបាញ់មិញចំតំបន់ហាមឃាត់ទៅហើយអត់អីទេអត់អីទេហៅវិជ្ជការថាលបងអើយអធិស្ឋានអចេតនាតែខុសបាត់ទៅហើយធាក់មួយរបស់វិបុលធាក់មួយវិញរបស់វិជ្ជការបាទទៅទៀត មួយពីរបាទអូយទាត់ចូលតំបន់ហាមឃាត់ទៀតហើយបាទបញ្ញាក្តីនឹកលឹកទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋនៅតាមឃុំខេត្តស្រុកទាំងអស់គ្នាបាទខែនេះខែភ្លៀងហើយអត់ចូលដៃបាទរដូវវស្សាប្រយ័ត្នប្រយែងបាទចរន្តអគ្គិសនីប្រយ័ត្នប្រយែងមូសទាត់មួយទាត់ចក្រមកាប់គល់រំលំដើម ពុតកាប់ជើងក្រោមមកវិញរបស់វិជ្ជការមួយពីររបស់ទាត់មួយជើងចូលដៃរបស់វិជ្ជការវិញដៃរបស់វិជ្ជការដៃរបស់វិបុលដៃរបស់វិជ្ជការកណ្ដដៃសនចិត្តវ៉ាវិបុលអញឹមមួយ ចប់ទឹកទី បាទ 1 ចប់ទឹកទី1បត់មួយចូលមកដៃនេះប៉ាំងដួលថែមមកវិញចាក់ចូលមកដៃទៀតសនៅចិត្តទះមកជង្គង់ខ្វែងគ្នាចូលតំបន់ហាមឃាត់នេះពីរដៃទៅហើយកាប់ជើងក្រោមមួយចូលទៀតកាប់ជើងក្រោមកាប់គល់រំលំដើមដួលក្រាំងរឹមវិជ្ជការកូនសិស្សរបស់លោកគ្រូឈុតសេរីបាទបីដៃអត់ចូលចូលមកដៃរបស់គេវិញ នៅទឹកចេញក្រៅហ្គាសបរិយាស័យគុណខ្មែរគូពិសេសទី3ទឹកទី2 បាទទឹកទី2អូនិយាយពីភ្លេងនិយាយពីរំខានបាទភ្លេងនេះដាក់មកចង់ឲ្យកីឡាករបៃមិនដកដៃដើរចូលមួយពីរបោះជង្គង់មួយអូយបាទវិជ្ជការគាត់ហួសចិត្តលួនគាត់ដែរបាទមិនដៃជើងខ្ញុំអត់ស្ដាប់បញ្ជាអញ្ចឹងបាទណែឆក់មកដៃ មួយពីរចាក់ជង្គង់អូអូលោកអញ្ញាកដាលអែមបកគាត់បាទលោកអញ្ញាកដាលទុយសវណ្ណរាបាទទាត់មួយជើងចូលមួយពីរទៅហើយចាប់បានទាញមកចាក់ជង្គង់មួយវិញដើរចូលឆក់បានម្ដាយរបស់បង្គោលខៀវធាក់ទល់មួយគេហៅថាចន្ទុលរៀបទាត់ទៅជើងខាងលើអន្តនូឆ្លងភ្នំទាត់កាប់ជើងក្រោមកាប់គល់រំជួយម៉ែកាប់គល់រំជួយម៉ែចាប់មកចាក់ជង្គង់ពីរជង្គង់ស្រាលស្រាលណែអូបាទពុកវិបុលនេះក្បាច់ស្អាតវិជ្ជការដើរចូលចំកោងខ្លួនស្អាតណាស់ ទាត់មួយជើងជាប់បាំងបោះមួយជង្គង់វែងមួយរបស់វិជ្ជការមួយដៃរបស់វិបុលយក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 បាទសិស្សប្អូនរបស់វ៉ាន់ថងបាទឯបកុលខៀវនេះ សិស្សប្អូនរបស់ឡៅចត្រាឡៅចន្ទ្រាអាចេញពីប្រភពតែមួយទេទាត់ជើងក្រោមអូយ បង្គោលស1 2 3 4 5 6 7 8 9 10 មកទាត់ជើងក្រោមបាញ់មិនលន់ណាស់បងប្អូនផុសតែមិនដឹងយ៉ាងណាបាទសង្ឃឹមថាមិនអី បាទរមួលបាត់ទៅហើយបាទសម្រាប់រឿងវិជ្ជការបាទចូលមួយជើងមកផុសបាទពីប៉ុកវិបុលបាទអញ្ចឹងប៉ុកវិបុលបាត់យូរដែរនេះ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 អូកាប់ក្នុងបាទកន្លែងនេះបាទកាប់ស្អាតបាទពីប៉ុកវិបុលនេះ ទះក្បាលជង្គង់ បាទចូលជង្គង់នឹងបាទកាប់ខាងក្នុងមួយភឹងបាទកន្លែងនេះពីប៉ុកវិបុលបាទដែលធ្វើឲ្យរឿងវិជ្ជការបាទខូចបាទជើងខាងក្រោមបាត់ទៅហើយបាទចាំបន្ទាប់ពីបាត់ពីសង្វៀនមួយរយៈបាទប៉ុកវិបុល នេះបាទឃើញទេកីឡាករយើងអញ្ចឹងណាបាទ បាទ អូដាក់ប្រងការមួយបាទហើយបាទយ៉ាងណាក៏អាណិតបាទ អូហើមហើមជង្គង់បាត់ហើយ ហើមបាត់ហើយបាទទាត់ចូលកន្លែងហ្នឹងបាទ បាទ តែយ៉ាងណានេះហើយជាគុណខ្មែរចូលរួមសោកស្ដាយសម្រាប់វិជ្ជការហើយក៏ចូលរួមត្រេកអររបស់ពុកវិបុលបាទត្រឡប់មកវិញធ្វើបានល្អតែយ៉ាងណាខំប្រឹងបន្តទៀត បាទ ឲ្យស្រួលបួលអូន អរគុណតោះបាទអញ្ចឹងឥឡូវនេះយើងនៅតែប្រកាសលទ្ធផលជាផ្លូវការយើងនឹងចូលដល់គូអន្តរជាតិវិញម្ដងបាទប្រគល់ទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណកីឡាករបង្គោលខៀវប៉ុកវិបុលឈ្នះកីឡាករបង្គោលក្រហមដោយបង្គោលក្រហមបបងកັບប្រកួតក្នុងទឹកទី2